ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Bee Vintage កាលពីវីដេអូមុនអ្នកទាំងអស់គ្នាបានទស្សនាការ review ពីទូរស័ព្ទដៃ Google Pixel 6រួចមកហើយដោយក្រុមហ៊ុន Google បានផ្ញើមកជាមួយនឹងកញ្ចប់ដុល្លារមួយជាមួយនឹងតម្លៃដែលអាចទទួលយកបានប៉ុន្តែមុននឹងប្រកាសចេញទូរស័ព្ទដៃ Google Pixel 6និង6 Pro មួយខែជាងក្រុមហ៊ុន Google បានប្រកាសចេញទូរស័ព្ទដៃ Google Pixel 5A វាអាចជាទូរស័ព្ទដៃ Google Pixel ចុងក្រោយដែលប្រើប្រាស់ CPU Snapdragon របស់ក្រុមហ៊ុន Qualcomm ហើយនេះគឺជាវីដេអូដែលនិយាយអំពីទូរស័ព្ទដៃ Google Pixel 5A ដំបូងយើងមកមើលក្នុងប្រអប់វាមានទូរស័ព្ទដៃ Google Pixel 5A ខ្សែ USB Type-C ទៅកាន់ Type-C 1ដុំសាក 18W ដោយ OTG Type-A ទៅកាន់ Type-C សៀវភៅណែនាំមកជុលចាក់ SIM 1ផងដែរវាគ្មានកាសឬខេសថែមមកជាមួយនោះទេនៅផ្នែកខាងស្ដាំនៃ Google Pixel 5A មានប៊ូតុងដំឡើងនិងបន្ថយសំឡេងនិងប៊ូតុង Power មានកម្រិតសមល្មមនិងពណ៌ប្រភេទដែលងាយកត់ចំណាំ Slot SIM Card គឺនៅផ្នែកខាងឆ្វេងដោយ Google Pixel 6ដែរវាអាចដាក់ SIM card បានមួយនិងបន្ថែម SIM card ទី2ជាប្រភេទ eSIM នៅផ្នែកខាងលើមានរន្ធដោតកាស 3.5 mm និងរន្ធស្រូបសំឡេងរន្ធ USB Type-C និង speaker មួយគ្រាប់នៅផ្នែកខាងក្រោមផងដែរ Google Pixel 5A ប្រើប្រាស់បន្ទះ chip របស់ក្រុមហ៊ុន Qualcomm Snapdragon 765 7 nanometer ជាមួយ GPU Adreno 620ដែលមាន RAM ទំហំ 6GB និងទំហំផ្ទុកតែមួយប៉ុណ្ណោះគឺ 128GBវាមិនមានជម្រើស RAM ឬទំហំផ្ទុកផ្សេងទៀតទេហើយក៏មិនអាចបន្ថែម memory ក្រៅបានដែរវាមានអេក្រង់ប្រភេទ OLED HDR កម្រិត refresh rate ត្រឹមតែ 60Hz ប៉ុណ្ណោះវាមានទំហំអេក្រង់ 6.34 អ៊ីនមានកម្រិតបង្ហាញ 18:2400 pixel មាន aspect ratio 20:9 ក្រៅដោយកញ្ចក់ Corning Gorilla Glass 3វាប្រើប្រាស់ប្រព័ន្ធសុវត្ថិភាព fingerprint នៅផ្នែកខាងក្រោយ Google Pixel 5A គ្មានមុខងារសាកថ្មឥតខ្សែនោះទេហើយការសាកថ្មប្រើខ្សែ support បានត្រឹម 18W ប៉ុណ្ណោះទំហំថ្ម 4680 mAh កម្លាំងថ្មប៉ុណ្នេះល្មមកម្ដៅយើងបានមួយថ្ងៃពេញក្នុងកម្រិតប្រើប្រាស់ទូទៅថែមទាំងអាចសងទឹកចន្លោះ 20 ទៅ 30% ទៀតផង Google Pixel 5A ដំណើរការដោយ Android 11ចេញពីប្រអប់អញ្ចឹងយើងត្រូវ update ទៅកាន់ Android 12ដោយខ្លួនឯងដើម្បីទទួលបានមុខងារថ្មីថ្មីមុខងារមួយចំនួនក៏ត្រូវបិទមិនឲ្យដំណើរការហើយ Magic Eraser ក៏មិនទទួលបាននោះទេបើទោះបីជាយើង update ទៅកាន់ Android 12ក៏ដោយតាមការបញ្ជាក់របស់ក្រុមហ៊ុន Google មុខងារ Magic Eraser ដាក់ដំណើរការសម្រាប់តែ Google Pixel 6និង6 Pro ប៉ុណ្ណោះ Google Pixel 5A ជាទូរស័ព្ទដៃដែលមានកម្លាំងមធ្យមហើយនេះជាបន្ទុកដែលវាទទួលបានពីកម្មវិធី Benchmark ដោយ Antutu Benchmark វាទទួលបានបន្ទុក 343,038 នៅលើ Geekbench 5វាទទួលបានបន្ទុក481សម្រាប់ Single Core និង1094សម្រាប់ Multi Core សម្រាប់លបឿនប៉ុនេះវាអាចលេងហ្គេមនិងប្រើប្រាស់កម្មវិធីផ្សេងៗបានយ៉ាងងាយស្រួលផងដែរបើពិសោធន៍នៃការលេងហ្គេមមិនចោទជាបញ្ហានោះទេទាំងហ្គេម Mobile Legends, Genshin Impact និងហ្គេមដទៃទៀតជាច្រើនសុទ្ធតែអាចលេងបានស្មូតល្អតែកម្ដៅរៀងឡើងក្តៅបន្តិចបន្ទាប់ពីលេងប្រហែល20ទៅ30នាទីសម្រាប់ការអស់ជួសឡើងលើ UI គឺមានភាពស្មូតល្អហើយយើងមិនឃើញមានបញ្ហាតែកអ្វីនោះទេវាមាន speaker 2 គ្រាប់ជាប្រភេទ stereo ដែលបញ្ចេញសំឡេងបានច្បាស់ល្អមិនថាយើងទស្សនាវីដេអូឬលេងហ្គេមនោះទេហើយវាបានបំពាក់មកជាមួយនឹងប្រព័ន្ធការពារធូលីនិងជម្រាបទឹក IP67 ផងដែរដែលអាចការពារក្នុងទឹកជម្រៅ1ម៉ែត្រក្នុងរយៈពេល30នាទី Google Pixel 5A មានកាមេរ៉ាក្រោយចំនួន2គ្រាប់ដែលកាមេរ៉ាគោលមានទំហំ 12.2 megapixel អបិជម 1.7 ជា lens wide មានមុខងារ dual pixel PDAS និងទប់លំនឹង OIS កាមេរ៉ាទី2មានទំហំ 16 megapixel អបិជម 2.2 ប្រភេទ ultra wide អាចថតក្នុងកម្រិតមុំ 119 degreeតែវាគ្មាន OIS ទេដោយដែលយើងដឹងស្រាប់ហើយថា Google Pixel គឺវាមានចំណុចខ្លាំងបំផុតនោះគឺប្រព័ន្ធកាមេរ៉ានិង AI ដែលដំណើរការបានយ៉ាងល្អលើទូរស័ព្ទដទៃហើយវាពិតជាធ្វើបានល្អមែនទែននៅលើ Google Pixel 5A កាមេរ៉ាខាងក្រោយទាំងពីរគ្រាប់របស់វាធ្វើការបានល្អទាំងពេលថ្ងៃនិងពេលយប់ការប្រើប្រាស់មុខងារ Night Sight មិនថានៅទីតាំងខ្សោយពន្លឺវាអាចចាប់យករូបភាពបង្ហាញបានយ៉ាងច្បាស់ជាងមើលផ្នែកដទៃទៅទៀតតែវាប្រសិទ្ធរូបភាពរៀងយូរបន្តិចហើយការប្រើប្រាស់ Night Mode របស់វាក៏ចាយពេលពី1វិនាទីទៅ3វិនាទីលើរូបមួយផងដែរការថត Portrait វាចាប់ប្លង់បានល្អខ្លាំងនឹងធ្វើឲ្យផ្ទៃ Background Blur មានសភាពភ្លឺព្រីលដាច់ស្អាតខ្លាំងវាធ្វើការបានល្អតែនៅទីតាំងដែលមានពន្លឺមិនគ្រប់គ្រាន់វាអាចនឹងមាន Noise តិចតួចផងដែរសម្រាប់ការថតវីដេអូ Google Pixel អាចថតក្នុងកម្រិត 4K 60 frame ជាមួយនឹងប្រព័ន្ធទប់លំនឹងដ៏ល្អមួយហើយទាំងនេះជាវីដេអូដែលថតចេញពី Google Pixel 5A
ាមេរ៉ាខាងមុខជាប្រភេទលែនទម្លុះអេក្រង់ខាងលើផ្នែកខាងឆ្វេងវាមានទំហំ8មេហ្គាពីកសែល aperture 2.0 ជាប្រភេទលែន wide វាអាចថតរូបបានល្អក្រណបាសម្រាប់វីដេអូវាអាចថតក្នុងកម្រិត 1080 frame តែប៉ុណ្ណោះហើយការថតរបស់វាគឺគៀកនឹងមុខមែនតែនបើទោះបីជាយើងថតក្នុងកម្រិតទូលាយក៏ដោយដូចនេះវាមិនសូវល្អប៉ុន្មានទេសម្រាប់ការថតជា vlog ជាមួយនឹងកាមេរ៉ាខាងមុខនេះឧបករណ៍ Pixel 5a មានតម្លៃ$599អញ្ចឹងជាមួយអ្វីដែលយើងទទួលបានវារៀងស្ទើរបន្តិចល្បឿនរៀងនៅយឺតការថតប្រើប្រាស់រយៈពេល process យូរតែបើយើងអាចមើលរំលងចំណុចទាំងពីរនេះបានវាជាទូរស័ព្ទដ៏ល្អមួយព្រោះវាអាចថតរូបបានស្អាតអេក្រង់បង្ហាញរូបភាពដិតច្បាស់ថ្មកាន់ខ្លាំងនិងមានតម្លៃទាបជាង Google Pixel 6អ្នកទាំងអស់គ្នាអាចរកទិញបាននៅហាងទូរស័ព្ទដៃ UE Store ដែលមានទីតាំងនៅខាងជើងស្ទប់ផ្សារដើមកោចម្ងាយ100ម៉ែត្រតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះទូរស័ព្ទដៃ Google Pixel 5a មួយនេះសូមបញ្ចេញមតិយោបល់របស់លោកអ្នកនៅក្នុងខមមិនខាងក្រោមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបើពេញចិត្តសូមចុចប៊ូតុង Follow ឬ Subscribe ម្នាក់មួយហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់